ប្រិមត្តទ្រទស្សនិកជនជាទីគោរពនៅពេលនេះខ្ញុំបាទកំពុងតែស្ថិតនៅឧបដ្ឋានសាលានៃវត្តមណិរតនារាមឬហៅថាវត្តទួលទំពូងដែលស្ថិតនៅក្នុងខណ្ឌចំការមនរាជធានីភ្នំពេញដោយបានដឹងនាយកមេនិកក្រសួងធម្មការនិងសាសនាបានចេញសារចរណែនាំស្ដីពីការវាយកងជួងរកាំងទុងស្គរតាមវត្តអារាមដើម្បីចូលរួមទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19ក្នុងសហគមន៍ជាពិសេសព្រឹត្តិការណ៍សហគមន៍20កុម្ភៈ ក្នុងនោះក្រសួងធម្មការនិងសាសនាបានណែនាំឲ្យវាយកងជួងរកាំងទុងស្គរតាមពេលវេលាកំណត់ដោយខាងក្រោមលើកទី1នៅម៉ោង5:00នាទីព្រឹកលើកទី2នៅម៉ោង5:00នាទីរសៀលលើកទី4នៅម៉ោង5:00នាទីល្ងាចនិងលើកទី5នៅម៉ោង8:00យប់ឥឡូវដល់ពេលវេលាដែលកំណត់ត្រូវនៅម៉ោង2រសៀលដែលប្រគុណម្ចាស់និងអាចារ្យនៅក្នុងវត្តមណិរតនារាមហើយវត្តទួលទំពូងនឹងវាយស្គរវាយឃ្មោះជួងដើម្បីដាស់តឿនដល់ប្រជាពលរដ្ឋបរិស័ទ អំពីការអនុវត្តវិធានការរបស់រាជរដ្ឋាភិបាលក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19វិធីសាស្ត្រមួយនេះដែលរាជរដ្ឋាភិបាលបានប្រគល់មកឲ្យតាមវត្តអារាមទុងស្គរវេខ្មោះនេះបងមានការយល់យ៉ាងម៉េចដែរក្នុងប្រទេសបងអូអាត្មាពិតជាមានការត្រេកអរហើយភ្ញាក់ផ្អើលខ្លាំងដែលរាជរដ្ឋាភិបាលលោក សម្រាប់ចិត្តយកវិធានការមួយនេះដើម្បីជួយដាស់អារម្មណ៍ព្រោះតាំងពីបរមបុរាណមកយើងមិនមានការផ្សព្វផ្សាយតាមរយៈប្រព័ន្ធផ្សេងៗទេមានរយៈតាមមជ្ឈមណ្ឌលកដាលវត្តអារាមតាំងពីដើមមកគេចាត់ទុកថាជាមជ្ឈមណ្ឌលមួយដែលអាចផ្សព្វផ្សាយលឿនជាងគេដូច្នេះហើយពីបរមបុរាណមានបញ្ហាអីគឺតែងតែគូសស្គរវាយស្គរគូសរកាំងដើម្បី ឲ្យប្រជាពុទ្ធបរិស័ទនឹងបាននឹងថាមានហេតុការអីកើតឡើងអញ្ចឹងការគូសស្គរវាយរកាំងនេះមិនមែនចេះតែវាយទេបងមានហេតុមានភេទបានវាយបងអញ្ចឹងមានកលៈទេសៈខ្លះដូចថាពេលលោកឆាន់អានឹងជារកាំងវាជាទម្លាប់តែអាគូសខុសរដូវនេះខុសកាលនេះពិតជាមានហេតុអីហើយបាទគូសនឹងដូចជាស្គរអំបាញ់មិននឹងលោកឃើញស្រាប់ហើយបង ការគូសនេះជាការបញ្ញារំដល់ពុទ្ធបរិស័ទយើងឲ្យមានការប្រុងប្រយ័ត្នព្រោះថាមានជំងឺចូលមកក្បែរមែនទែនហើយដោយព្រះថេរដីការបស់ព្រះគ្រូចាអធិការវត្តមណិរតនារាមហើយវត្តទូទំពូងព្រះអង្គបានប្រជុំភ្លាមៗដើម្បីចាត់តាំងគណៈកម្មការនិងប្រគុណម្ចាស់ដែលជាព្រះភិក្ខុសាមណេរនៅក្នុងវត្តក្នុងការអនុវត្តនៅការទូងស្គរវាឃ្មោះទៅតាមម៉ោងកំណត់ដោយការណែនាំរបស់ក្រសួងធម្មការនិងសាសនាក្នុងន័យដើម្បីដាស់តឿនដល់ប្រជាពុទ្ធបរិ
ជាពិសេសការឆ្លងដ៏ស្រួចស្រាវនៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះខ្ញុំរ៉េនរតនភិនអិនធ្វើសេចក្តីរាយការណ៍ពីវត្តមនិរតនារាមហើយវត្តទួលទំពុងរាជធានីភ្នំពេញ